ថ្ងៃនេះខ្ញុំមកធ្វើប្រហិតសាច់មាន់ញ៉ាំម្ដងហើយខ្ញុំមានសាច់មាន់មួយប្រអប់មួយប្រអប់ហ្នឹងមានចំនួន2គីឡូឥឡូវខ្ញុំចាប់ផ្ដើមលាងទឹកលាងអីឲ្យស្អាតហើយចាប់ផ្ដើមផ្លះយកតែសាច់ទេហ្នឹងហើយនិយាយរួមទៅសាច់យើងដាក់ម្ដុំទៅឆ្អឹងយើងដាក់ម្ដុំទៅស្បែកក៏ដាក់ម្ដុំដែរសិតតែមានប្រយោជន៍ទាំងអស់រាល់ពេលដែលខ្ញុំចង់ញ៉ាំប្រហិតណាភាគច្រើនខ្ញុំយកតែកាផ្លូវមាន់នេះយកមកកិនធ្វើជាប្រហិតចៀនប្រហិតអីនេះសាច់មាន់ដែលខ្ញុំផ្លះហើយបានប៉ុណ្ណឹងខ្ទង់1គីឡូជាង1គីឡូកន្លះអីអញ្ចឹងណាហ្នឹងហើយស្មានយកហ្មងដោយសារតែអត់មានជីងទេជីងរបស់ខ្ញុំនឹងបាត់ទៅដល់ណាទៅដល់ណីរហូតតាន់ឃើញហើយនេះគឺជាមេធ្វើនំណាខ្ញុំដាក់2ស្លាបព្រាកាហ្វេហើយថែមកន្លះទៀតមេហ្នឹងនិយាយរួមទៅបើសិនជាយើងដាក់ច្រើនក៏អត់ឆ្ងាញ់ដែរវារៀងខ្សាយខ្សាយនឹងបណ្ដាតណាហើយខ្ញុំមានអំបិលអំបិលខ្ញុំដាក់មួយស្លាបព្រាកាហ្វេរសជាតិនិយាយរួមទៅខ្ញុំយករៀងសាបសាបឯងហើយខ្ញុំមានប៊ីចេងប៊ីចេងខ្ញុំដាក់មួយស្លាបព្រាកាហ្វេដែរនិយាយរួមទៅហើយមានដូចជាម្សៅស៊ុបមាន់ក៏មួយស្លាបព្រាកាហ្វេដែរហើយបន្ទាប់មកខ្ញុំដាក់ស្ករសស្ករស2ស្លាបព្រាបាយកន្លះហ្នឹងហើយនិយាយរួមទៅស្ករអំពៅអត់សូវផ្អែមទេស្ករធម្មជាតិហើយខ្ញុំមានដូចជាទឹកត្រីទឹកត្រីហូបក្តាមដាក់ពីស្លាបព្រាបាយមកឲ្យវាឈ្ងុយវាស្អុយផងទៅណាហ្នឹងហើយលីឡំគ្នា ហើយនេះគឺជាខ្ទឹមសខ្ទឹមសក្រៀមណាអានខ្ញុំប្រើអាហ្នឹងដោយសារអីប្រើអាស្រស់វាក្លិនខ្លាំងពេកខ្ទឹមសក្រៀមនេះខ្ញុំដាក់ចំនួន2ស្លាបព្រាកាហ្វេហើយឥឡូវនេះខ្ញុំមានម្សៅឆាហ្នឹងហើយដាក់ចំនួន2ស្លាបព្រាបាយមកឲ្យវារៀងល្មួតណាដោយសារតែខ្ញុំដឹងអឺម៉ាស៊ីនរបស់ខ្ញុំហ្នឹងវាអាសាវាអាសា error ណាដល់ចឹងទៅខ្ញុំដាក់ម្សៅឆាដើម្បីជំនួយឲ្យវារៀងស្វិតចឹងណាហើយនេះគឺជាម្រេចយើងដាក់តាមចំណងចំណូលចិត្តមកខ្ញុំដាក់មួយស្លាបព្រាកាហ្វេអត់សូវហត់ទេម្រេចហ្នឹងហ៎ហើយឥឡូវនេះចាប់ផ្ដើមកូរច្បល់ឲ្យវារៀងចូលជាតិសពបន្តិចទៅចាំយើងយកទៅកិននិយាយរួមទៅម៉ាស៊ីននេះគឺល្មមតែខ្ញុំអត់កិនយូរដោយសារម៉ាស៊ីនខ្ញុំវាអាសាក្តៅឆាប់ក្តៅហើយវាឆាប់ error និយាយរួមទៅវាយូរដែរហ្នឹងហើយឥឡូវខ្ញុំកិនខ្ទង់តែប៉ុណ្្នឹងទេហើយបើសិនជាបងប្អូនចង់ស្វិតខ្លាំងជាងហ្នឹងកិនរៀងម៉ត់ជាងហ្នឹងអញ្ចឹងណាខ្ញុំប៉ុណ្ណឹងគឺ OK ហើយឥឡូវចាប់ដើមយកមកដាក់ចៀនចៀនឃើញថាពេលដែលចៀនហើយយើងកាត់យកមកភ្លក់មានរសជាតិឈ្ងុយហើយឆ្ងាញ់ហើយបើសម្រាប់រសជាតិបើសិនជាបងប្អូនចង់រៀងប្រៃយើងបន្ថែមបន្ថយតាមហ្នឹងណាហ្នឹងហើយហើយបើចង់ស្វិតខ្លាំងក៏យើងកិនឲ្យរៀងយូរអញ្ចឹងទៅប៉ុន្តែនិយាយរួមទៅក្បួនដែលខ្ញុំធ្វើប្រហិតញ៉ាំទូទៅហើយរាល់ថ្ងៃហ្នឹងគឺខ្ញុំធ្វើរបៀបអញ្ចឹងឯងចាងាយងាយស្រួលស្រួលហើយឆាប់បានញ៉ាំនិយាយរួមទៅផ្ទះខ្ញុំរៀងញ៉ាំសាបហើយដល់ពេលអឺចៀនហើយយកមកអង្គុយញ៉ាំលេងអញ្ចឹងទៅនេះបងប្អូនរួចរាល់។